ំនេះមានឈ្មោះភូមិអ្វីឃុំអ្វីណាបាទនេះគេហៅភូមិដីកហមទឹកកាត់អូតាវ៉ៅក្រុងផៃលិនអរគុណហើយពាក់ព័ន្ធទៅនឹងបទពិសោធន៍ក៏ដូចជានៅក្នុងការដាំមានបៃលិននេះតតែម្ដងបងប្រុសអាចជួយជម្រាបជូនបានទេថាដើមឡើយដំបូងមុននឹងយើងចាប់ផ្ដើមនៅក្នុងការដាំដុះនៅមានបៃលិននេះថាយើងគួរតែធ្វើដីយ៉ាងម៉េចនៅក្នុងការដាំដុះនៅដំណាំនេះមានបៃលិននេះវានិយាយទៅដីវាមិនជាយើងធ្វើស្អាតប្រមាណក៏បានដែរហើយយើងអាចនឹងដាំបានពីព្រោះសំខាន់បំផុតគឺយើងត្រូវថែវាកុំឲ្យស្មៅបោកខែផ្សាហើយដល់ខែប្រាំងជីវៀងធ្វើម៉េចកុំឲ្យផ្សិតឆេះតែផ្សិតឆេះគឺអត់អាចដាក់អត់ទៅអញ្ចឹងនៅក្នុងការដាំដំបូងនេះតើយើងធ្វើរណ្ដៅយ៉ាងម៉េចអីយ៉ាងម៉េចដែរបងប្រុសអូអាហ្នឹងយើងធ្វើរណ្ដៅយើងអាចជីកបើសិនជាដីយើងអាចស្រួលជីកយើងជីក8ទឹក4ជ្រុងបាទ8ទឹក4ជ្រុងហើយនឹងអាស្មៅដែលនៅជុំវិញហ្នឹងគឺយើងអាចកាយមកដាក់បានដែរបាទបាទចម្រៅយើងបើសិនល្អយើងដាក់6ទឹកក៏បាន5ទឹកក៏បានតាមដែលយើងអាចជីកទៅបាទអរគុណហើយនៅក្នុងនោះការជ្រើសរើសពូជតើពូជមានបៃលិននេះយើងយកមកពីក្នុងស្រុកនៅក្នុងស្រុកយើងឬយើងយកមកពីណាដែរបាទអានេះពូជនេះបើតាមខ្ញុំដាំនេះគឺខ្ញុំយកតតគ្នានៅថានៅក្នុងខេត្តបៃលិនហ្នឹងអរគុណនៅក្នុងនោះមានបៃលិននេះយើងមានកំណើតមកជាយូរហើយឬមួយក៏យើងទើបតែចាប់ផ្ដើមមានទេបងអាហ្នឹងបើតាមអ្នកនៅបៃលិនហ្នឹងគាត់និយាយថាមានហ្នឹងមានយូរមកហើយបាទមានតាំងពីតាមចាស់ចាស់គាត់ថាមានតាំងពីយើងពីមុនយើងហៅថាសង្គមរាជនិយមណាសម័យពីនោះមកប៉ុន្តែវានៅសម្គាល់បានដែរត្រង់គេហៅតង្កែក្រមតង្កែក្រមនេះគឺអាហ្នឹងមានដើមមានបៃលិនហ្នឹងធំធំសឹងថាប្រពន្ធដើមបេងតែមានដើមហ្នឹងអញ្ចឹងមានបៃលិននេះបើប្រៀបធៀបទៅនឹងមានដែលយើងធ្លាប់ស្គាល់ថាមាននៅកម្ពុជារបស់យើងដែលធ្លាប់ហៅដាំតើតំបន់ផ្សេងផ្សេងក៏ដូចជាជួរមាត់ទន្លេឬមួយតំបន់ដីល្បាប់ផ្សេងផ្សេងនេះមានភាពខុសប្លែកគ្នាយ៉ាងម៉េចដែរបងប្រុសពីដើមវាខុសគ្នាតាមថាស្លឹកក៏ខុសដើមក៏ខុសតែគ្រាន់តែផ្លែវាអាចដូចប៉ុន្តែរសជាតិវាតាមថាសាច់វាក្រាស់ក៏វាតូចហើយតែគ្រាន់តែវាមិនសូវមានក្លិនក្អូបទេបាទសម្រាប់មានបៃលិនអរគុណហើយនៅក្នុងនោះរយៈពេលពីការដាំរហូតដល់យើងអាចគេហៅថាចេញជាផ្កាជាផ្លែនៅក្នុងឆ្នាំទី1ហ្នឹងយើងរយៈពេលប្រហែលខែដែរមកប្រុសវារយៈពេលដែលយើងដាំរយៈពេល3ឆ្នាំបាទ3ឆ្នាំអាចដើមបានប៉ុណ្ណាយើង3ឆ្នាំយើងអាចនឹងឲ្យផ្លែបាន3ឆ្នាំគឺអាចប្រមូលផលបាទអាចប្រមូលផលបានក៏ប៉ុន្តែវាបានតិចដែរវាដើមតូចនៅក្នុងការមុននឹងយើងឈានចូលដល់ប្រមូលផលនេះភាគច្រើនមានមតិជាច្រើនដែលគាត់បានមានប្រសាសន៍ថាសម្រាប់មានបៃលិននេះប្រសិនបើយើងមិនប្រើអុកម៉ូនសម្រាប់ជំនួយដល់ការឲ្យចេញផ្លែចេញផ្កាទេវាមិនងាយនឹងចេញផ្លែចេញផ្កានោះទេតើនេះគឺជាការប៉ិតឬមួយយ៉ាងណាបាទអាហ្នឹងមកតាមខ្ញុំកន្លងមកខ្ញុំច្រើនទៅប្រើអាយើងពុយពុះខ្ញុំបានចូលរៀន EM បាទដូច្នេះខ្ញុំប្រើតាមរូបមន្ត EM ហ្នឹងគេមានអាជីមួយដែលគេហៅជា OS អង្គម៉ូនអាហ្នឹងសម្រាប់ឲ្យជំនួយចេញផ្កាចេញអីហើយនឹងយើងសំខាន់បំផុតគឺយើងដាក់ជីបំពន់ដើមវាអញ្ចឹងហើយយើងបាញ់អាហ្នឹងថែទៅនឹងអាចចេញផ្កាបាននៅពេលដែលផ្កាសម្រាប់មានបៃលិននេះតើយើងអាចទប់ស្កាត់បានទេនៅពេលដែលជួបគ្រោះផ្សេងផ្សេងឧបមាថាវាអាចធ្វើឲ្យផ្កាជ្រុះឬមួយក៏ក្តាប់នឹងជ្រុះទៅវិញវាមិនកាន់បានល្អតែយើងមានវិធីសាស្ត្រណាខ្លះដែរបងប្រុសបាទអាហ្នឹងខ្ញុំតាមពិសោធន៍កន្លងមកតាមការរៀនតាមរូបមន្ត EM ហ្នឹងគេមានដែរមានថាប្រើអាជីផ្សេងផ្សេងដូចជាមានជួនកាលផ្កាមកវាមានតកូវវាអាចមានតកូវហ្នឹងវាមកបំផ្លាញផ្កាបំផ្លាញឲ្យដែរក៏ប៉ុន្តែយើងនឹងអាចប្រើ EM FPE អាហ្នឹងនឹងអាចដែលគេច្រើនហៅថាថ្នាំបដិញសัตว์ឡើយទៅអាហ្នឹងយើងអាចយកមកបាញ់វាអាចនឹងបានមានប្រសិទ្ធភាពដែរបាទវាអាចនឹងវាមិននេះទេវាគ្រាន់តែវាលែងមកចិត្តបាទនៅក្នុងនោះសម្រាប់ទីផ្សារឆ្នាំកន្លងទៅដែលបងទទួលផលម្ដងហើយហ្នឹងថាក្នុងតម្លៃយ៉ាងណាដែរហើយបើប្រៀបធៀបទៅនឹងឆ្នាំនេះវិញបាទឆ្នាំនេះខ្ញុំវាមិនតាន់ដឹងណាតម្លៃ
Vì ai chân em cái lông màu nó nhóm ai lụa bàn mà cái lô thì ai buôn bòn bay rồi, ta buôn bòn kèm rồi thì không mùi cái lô. À bông anh, chụp riêng chút màn tế thả nơi không miên bay lên bỏ bông mùi đám ấy. Cảm thì chân em cái lông tới nước bông, ai không mùi đám ấy bông ai bỏ mô bán bán cái lô đấy, bật không mùi đám. Chân em cái lông tới nó nhóm mà ta em hay chìa ai bàn 80 cái lô tới rồi. Ta dừng ai bệnh thịp tới nước chân em cái lông tới ai cần làng thế bông bật. Vì ta cả việc thiết bị ai cả ơn vì vô mà giáng đại ông bị ai thông chương trình làm từ việc khâu toàn thật đại ông bị ai thông chương trình làm ai chương trình làm chương trình làm từ vì bài sắp từ 10 lỗ không bị đàm có con bông pro ai chụp riêng chung bản tên được không chương trình làm từ đại dương bộ mô phò rồi hỏi bảo riêng thiết tình nâng ca dương ca bị đâm nâng ca thay tôm rồi mươi của ca pra chi xem xe cho mỗi nâng là phò lý âm nâng nâng bây đại dương bộ mô phò dương tu tốt thà bị ca từ mình dương ai chụp nén ban bảo man phi rồi thế một rồi bạn nó mà sân như dương bịp thiệp nâng à chi kỳ mi hay chi y ấm vì vô chi nhưng chưa thà phải chi y ấm về bàn chụp nấu cho ăn chi rồi đào xa tại chi y ấm mà dương nhưng mà thôi luôn dương à vật thô xong đang thịt thao và đôi chuyện cam đôi xây miền thái xong người mà và là có cái chuyện lực này chúng chỉ trong khoảng những bóng pro miền bị vậy là đã bị phần nhà đào bóng pro chỉ pro và dương về quan thân năng cả prapra im và prim tip thân năng cả prapra kim mini phone này khi ông miền snowpo đó là vị trí cái chỉ có thằng ó là nẹp có một bó thừa sai dòng ca đấy cứ dương sắc sao pi im vì pro im mang vì mình bản đa là khâu đấy chia tầm khăn một phát mình bản đa là khâu sọc phìp hai đồng nam co bị lò năng chấm buộc chi y ấm cứ vì mình quân bây giờ đòi dương và đòi dương vì bạn sẽ làm.